ជំរាបសួរបងប្អូនអរគ្នាហើយនឹងមកទៀតហើយបងប្អូនហើយនិយាយទៅវីដេអូយើងគឺចេញរាល់ថ្ងៃតែម្ដងលើកហ្នឹងបងប្អូនហើយទំនេរពេកហ្នឹងហើយទំនេរពេកគឺចេញរាល់ថ្ងៃតែម្ដងតែម្ដងទៅចែកជូនបងប្អូនគ្នាហើយថ្ងៃនេះគឺវីដេអូយើងអត់ប្លែកទេគឺតាក់ទងមួយផ្លែឈើតែដែរទេតែផ្លែឈើនេះគឺសកានេះពីរផ្លែហើយមិនពីរផ្លែវិញយើងទិញមកច្រើនយើងទិញមកគីឡូគីឡូអញ្ចឹងហ្នឹងហើយប៉ុន្តែយើងយកតែតិចតិចយកមកធ្វើប៉ុណ្ណឹងប៉ុណ្ណឹងប៉ុណ្ណាហើយយើងថ្ងៃហ្នឹងយកយើងមិនយកពីរផ្លែនេះមកធ្វើដែរខ្លាចយើងហូបអត់អស់ដោយសារម្នាក់ឯងអញ្ចឹងយើងយកតែមួយផ្លែទេហើយផ្លែនេះគឺយើងអត់បានមើលបងប្អូនគឺកន្លែងនេះរៀងខូចនេះវាឌិចដោះផ្សិតនេះផ្សិតនេះរោមរោមបងប្អូននេះឃើញអត់សសសសប្រហែលជាដោះផ្សិតបងប្អូនប្រហែលជាវាចូលខូចទៅលួយអញ្ចឹងហើយដល់ពេលយើងធ្វើយើងចិត្តកន្លែងហ្នឹងចេញបងប្អូនហើយជុំឆ្ងល់ដែរហើយទេក៏វាចេញប្រភេទនេះរោមរោមហ្នឹងមកហ្នឹងផ្សិតហ្នឹងគឺលយមែនតើអាចចេញរោមរោមបានហើយនេះប្រឡាក់ដៃមែនទេនេះនេះហើយបងប្អូន OK ឥឡូវយើងធ្វើអាមួយនេះហ្នឹងហើយរបស់លេងនេះគឺប្លែកទៀតហើយគឺសប្បាយក្នុងការលេងទៀតហើយ OK ចាស់អញ្ចឹងយើងទៅលេងជាមួយវាតែម្ដងទៅមុនលេងមួយវាយើងលាងដៃឲ្យស្អាតសិនមក OK ឥឡូវយើងលាងដៃស្អាតហើយកន្លែងរបស់យើងយើងចាំនេះហើយយើងយើងចាំស្អាតដែរយើងយកកំបិតរបស់យើងមកចិត្តកន្លែងនេះចេញបងប្អូននេះកន្លែងអត់ល្អហ្នឹងបងប្អូនអើយចិត្តចេញមកជ្រៅទីមកហ្នឹងបងប្អូនហ្នឹងហើយនេះអូយើងជ្រៅទីមកពណ៌អសបងប្អូនអើយហ្នឹងហើយស្មានតែពណ៌ប្រភេទពណ៌ក្រហមបងប្អូនហើយពណ៌សតែមិនអីទេពណ៌សយើងច្រើនហើយពណ៌ក្រហមយើងច្រើនតែធ្វើវាច្រើនដងដែរហើយអញ្ចឹងអានេះធ្វើពណ៌សម្ដងទៅហ្នឹងហើយឥឡូវយើងចិត្តកន្លែងខូចចេញហើយកន្លែងនេះក៏វាចង់ដែរតែអត់អីទេគឺនៅរៀងល្អច្រើនដែរហ្នឹងហើយអញ្ចឹងយើងធ្វើយើងពុះមកដែរពុះមកហើយមួយផ្លែនេះគឺយើងធ្វើទាំងអស់យើងច្រើនហ្មងតែយើងធ្វើសមាដែលយើងថាអាចនេះបានក្បត់ញ័រដែរបានសម្លៀងហ្មងមានដែរធ្វើណាទឹកវាចាប់ដើមធ្វើហ្នឹងហើយហ្មងហើយវីដេអូយើងមិនវាមិនអស់ចានណាគាត់ថាមិនមុំ OK ឥឡូវយើងឃើញថាយើងធ្វើបានប៉ុណ្ណឹងហើយយើងចិត្តវាហើយអញ្ចឹងយើងប្រើបច្ចេកទេសមួយគឺយើងអត់ចង់ប្រឡាក់ដៃចុះអីទៀតទេយើងប្រើបច្ចេកទេសបែបនេះហើយពុះវាអញ្ចឹងមកហើយដល់ស្បកក្នុងហ្មងហើយបច្ចេកទេសថ្មីអាហ្នឹងយើងគិតខ្លួនឯងបងខ្ញុំគិតខ្ញុំថាធ្វើអញ្ចឹងទៅនៅពេលយើងបកចេញមកគឺចេញកាឡាយើងហ្នឹងនេះបងបាទអញ្ចឹងមកនេះយេអែមមកគេបងប្អូននេះឆ្លាតដែរឆ្លាតបងប្អូនសារខ្លួនឯងទេបងប្អូនហើយ OK ឥឡូវយើងចាត់ហាហើយយើងទុកបំបិតយើងបន្លែកសិនមកយើងយកចានរបស់យើងដែលយើងត្រូវដាក់ផ្លែសកានេះនេះសុំដាក់ចាននេះមកបងណាសុំទេសុំទៀតសុំខ្លួនឯងមកបងខ្លួនឯងហេហើយផ្លែសកានេះយើងដាក់ឲ្យស្អាតទីមកកុំដាក់ឲ្យថាមានគេថាតាក់ទាញភាពតាក់ទាញហ្នឹងនេះ OK ដាក់នេះមករៀងតាក់ទាញទៀតអញ្ចឹងចាំមើលខ្ញុំបកតើយ៉ាងម៉េចដែរពេលបកទៅ OK នេះវ៉ាវអូជ្រុះ OK ឥឡូវខ្ញុំបក OK ហើយដូចស្វាយបងបកពេលហ្នឹងទៅតំណងមែនថាអត់ចង់ប្រឡាក់នៅតែប្រឡាក់ដៃដែរបងប្អូនអើយ OK ឥឡូវយើងហែកអស់ហើយ OK ដាក់អញ្ចឹងមកថាមិនចង់ប្រឡាក់ដៃទេនៅតែប្រឡាក់ដៃទៀតបងប្អូនអើយយើងធ្វើអត់ប្រឡាក់វាមិនកើតហើយឥឡូវយើងដាក់ចានរបស់យើងហើយអញ្ចឹងយើងពុះវាមិនពុះទេគឺយើងសេរីវាឲ្យស្អាតហ្នឹងសេរីឲ្យត្រូវតាមស្តង់ដារដែលយើងចង់បានបងប្អូនហ្នឹង។ ព្រោះពេលខ្លះយើងចិត្តវានៅក្នុងសំបកអញ្ចឹងវាអត់ដាច់ទាំងអស់ទេវានៅជាប់ខ្លះខ្លះអញ្ចឹងណាOK ឥឡូវយើងធ្វើប៉ុណ្ណឹងគិតថាវារៀងតិចហ្នឹងតិចអត់តិចអញ្ចឹងយើងដាក់មួយទៀតមកចំណែកទៀតមក OK យើងយកប៉ុណ្ណេះមក OK ចំណុចនេះចឹងយើងបកវាប៉ុណ្ណេះនេះខ្ញុំយកនេះចេញមកនេះចេញមកហើយបង OK យើងចាត់មកណាបាទអ្នកចង់ពេលលីហាលឺអញ្ចឹងឃ្លានលីហាឡើងបងប្អូនតែមិនអីទេឥឡូវយើងប៉ុណ្ណេះហើយហើយយើងអាចយកទៅក្លុកបានហើយអញ្ចឹងយើងទុកកបិតយើងមួយឡែកយើងលាងដៃយើងឲ្យស្អាតសិនមកបងប្អូន OK ឥឡូវយើងដៃស្អាតហើយយើងចាប់ផ្ដើមយកនេះស្លឹកព្រារបស់យើងហ្នឹងហើយស្លឹកព្រារបស់យើងមួយកែវដែលយើងត្រូវក្លុកបងប្អូននេះកែវដែលយើងក្លុកទៀតហើយនិយាយទៅក្នុងកែវហ្នឹងគឺក្លុកផ្លែឈើបានច្រើនណាបងប្អូន OK ឥឡូវយើងបន្តទៅទៀតទៅយើងយកព្រារបស់យើងដួសដាក់មកដួសផ្លែសកានេះរបស់យើងហ្នឹងដែលយើងចិត្តហើយហ្នឹងបងដាក់ចូលទៅក្នុងកែវក្លុករបស់យើងមកវីដេអូហ្នឹងគឺរៀងយូរយូរដែរគាត់ថាយើងយូរយូរតាមយើងធ្វើតាម flow one by one ណាមួយមួយខ្ញុំធ្វើលឿនពេកវាអាចនឹងខុសឬក៏វាមិនស្អាតអញ្ចឹងបងវាអាចហ្នឹងហើយយើងធ្វើអញ្ចឹងមកដើម្បីឲ្យមានអនាម័យទេណាទោះបីជាហូបខ្លួនឯងក៏ត្រូវមានអនាម័យដែរឥឡូវសាកបន្តិចមកមើលឆ្ងាញ់បងប្អូនអើយមានជាតិហ្មងបងប្អូនផ្លែឈើមានមនុស្សអីគ្មានអីក្រៅពីខ្ញុំចូលចិត្តផ្លែឈើទេប៉ុណ្ណេះទៅនេះយើងញ៉ាំ OK ឥឡូវយើងយកចានយើងចេញសិនមកយើងបានបញ្ចប់ជាមួយនឹងការដាក់ផ្លែសកានេះយើងចូលទៅក្នុងកែវរបស់យើងហើយអញ្ចឹងយើងបន្តប្រើទឹកហ្នឹងហើយប្រើទឹកដើម្បីជំនួយនៅការក្លុកបើយើងដាក់សុតក្លុកអត់ទៅទេមកក្លុកទៅលើក្រឹកវិញហ្នឹងហើយហើយក៏ពិតបើចំណងចំណូលចិត្តយើងអាចដាក់ជាមួយដោះគោស្រស់បងហ្នឹងហើយដាក់ដោះគោស្រស់ហើយនឹងអីតិចតួចទៀតលាយតិចតួចទៀតគឺអាចអែមបងតែយើងដាក់មួយសកានេះសតទៅបានហើយគឺឥឡូវយើងប្រើទឹកសិនអញ្ចឹងនេះកែវតូចរបស់យើងនេះយើងដាក់ទឹកវាយើងចាក់ទឹកចូលក្នុងកែវតូចមួយនេះហ្នឹងទៅ OK អញ្ចឹងបាច់ចាក់ទឹករបស់ខ្ញុំគឺខ្ញុំចាក់ពីលើនេះហ្នឹងទៅចាក់អត់ឲ្យមើលឃើញទេខ្ញុំចាក់លក្ខណៈក្បាច់ថ្មីនេះ OK យើងយកអាចទឹករបស់យើងអាចយកកម្ពស់នេះបានដែរហ្នឹងហើយប៉ុណ្ណឹងមកហេប៉ុណ្នេះយើងអាចចាក់ចូលក្នុងកែវរបស់យើងមកសំរុំដែលយើងអាចញ៉ាំបានអញ្ចឹងបងប្អូនជួយជំនួយការ OK ឥឡូវយើងចាក់ចូលមកលឹប OK ឥឡូវយើងទឹកយើងចូលទៅក្នុងកែវរបស់យើងហើយបងប្អូនអញ្ចឹងយើងនៅសល់អីទៀតបងប្អូនគឺក្បាលខូបវាគឺយើងយកក្បាលមកនេះជាក្បាលក្លុករបស់យើងហ្នឹងហើយក្បាលកិនណាបងហ្នឹងហើយយើងមួលមកមួលទៅតាមអ្វីដែលយើងចង់បានមកមួយមកល្មមហើយឲ្យត្រូវញ៉ាំវាបងប្អូនបើយើងមួលអត់ត្រូវញ៉ាំទេខ្លាចវាខូចហ្នឹងហើយវាខូចឥឡូវយើងមួលហើយអញ្ចឹងយើងនៅចាំតែសេរីកាមេរ៉ាដាក់មើលការក្លុករបស់ខ្ញុំតែម្ដង OK តោះ OK ឥឡូវយើងរៀបចំហើយឥឡូវឃើញឮគេប្រកាសផ្លែឈើនៅខាងមុខផ្ទះហ្នឹងគឺចង់ទៅទិញក្លុកឲ្យបងប្អូនទាំងអស់គ្នាមើលទៀតទេហើយនេះជាសមិទ្ធផលយើងដែលយើងដាក់កាត់ហើយហើយនឹងដាក់ទឹកចូលហើយអញ្ចឹងយើងដាក់ម៉ាស៊ីនរបស់យើងតាមដងទៅនេះជាម៉ាស៊ីនក្លុករបស់យើង OK ដាក់នៅចំកដាលអញ្ចឹងមកបងប្អូនកុំឲ្យវាចង្ងាវងាវអីដាក់អញ្ចឹងមក OK អញ្ចឹងយើងដាក់នេះសិនរបស់យើងដាក់ឲ្យចំកលៈវាហ្មងយ៉ាយើងមើលមកអូ sorry ហ្មងដាក់ឲ្យចំកលៈវា OK ឥឡូវយើងដាក់ចូលកលៈរបស់ម៉ាស៊ីនហើយអញ្ចឹងយើងនៅតែយកនេះទេយកនេះស្អីគេហ្នឹងស្បុកពីងបងអើយ OK ឥឡូវយើងយកឌុយរបស់យើងដែលយើងធ្វើដែលយើងត្រូវដោតឌុយបានកាន់បានបង OK យើងដោតឌុយហើយហើយខ្ញុំគិតថាលើកហ្នឹងគឺអត់ដូចមុនទេលើកមុនគឺយើងដោតឌុយហើយយើងកិនវាអត់កើតលក្ខណៈថាវាអត់ដុតគិសនីរបស់យើងបណ្ដាញវាអត់ connect គ្នាអញ្ចឹងបងឥឡូវខ្ញុំគិតថាវានឹងអត់អីទេតោះយើងចាប់ដើមតែម្ដងទៅទប់ខាងលើ OK 1 2 3 OK ឥឡូវសការនេះក្លុករបស់យើងគឺតូចរបស់យើងនេះបងប្អូនហ្នឹងហើយតាម flow របស់យើងអញ្ចឹងបងប្អូនយកមកចាក់ទឹកផ្លែស្កានេះចូលក្នុងកែវតូចរបស់យើងតែម្ដងទៅអញ្ចឹងយើងបើកប្រមូលចេញមក OK ឥឡូវយើងចាក់ទឹកតែទឹកនេះខ្ញុំចាប់អារម្មណ៍ថាខាងក្រោមវាពណ៌អសខាងលើវាគឺអណ្ដែតឡើងចេះអត់ដឹងថាម៉េចទេហ្នឹងហើយតែអីទេយើងចាក់សាកមកតើវាតំណងមិនណា OK ឥឡូវយើងចាក់ចូលក្នុងកែវរបស់យើងហើយ OK ឥឡូវយើងចាប់ផ្ដើមមើលមកតើតំណងអត់ OK យើងលើកឲ្យចិត្តមក OK តែលើកចិត្តពេកកាមេរ៉ារបស់យើងវាអត់សូវ focus អញ្ចឹងយើងលើកបានតែចម្ងាយប៉ុណ្ណេះ2សង់ទីម៉ែត្រអីចឹងទៅបងប្អូន OK ឥឡូវយើងដាក់ចុះទៅវិញទៅហ្នឹងហើយយើងថតលក្ខណៈថាបែប review នៅពេល result យើងហើយអញ្ចឹងបងប្អូន OK តា OK ហើយ result របស់យើងគឺឃើញថាវាស្អាតមែនតើបងប្អូនមើលទៅគឺ cute ហ្នឹង cute ហ្មងគឺខាងក្រោមគឺលក្ខណៈនេះបងប្អូនកាមេរ៉ាมันកាន់ដៃវិហៀងយកអត់សូវនឹងទេហើយសូមអភ័យទោសបងប្អូននេះខាងក្រោមគឺ cute មែនតើគឺទឹកខាងលើគឺមានលក្ខណៈថាកាកកាករបស់ផ្លែកានេះហ្នឹងហើយហើយខាងលើវិញគឺលក្ខណៈថាមានដូចពពុះពពុះហ្នឹងបងប្អូនថាតំណងមែនតើ OK អញ្ចឹងវីដេអូរបស់យើងគឺជាវីដេអូដល់ទីបញ្ចប់ដែរបងប្អូនហ្នឹងហើយហើយបងប្អូនកុំភ្លេចជួយចុច Subscribe ជួយដាក់រូបកណ្ដឹងច្រើនច្រើនមកបងប្អូនអើយដើម្បីឲ្យខ្ញុំមានទឹកចិត្តនឹងធ្វើវីដេអូទៀតហើយវីដេអូរបស់ខ្ញុំធ្វើនឹងគឺវាមានគាត់ថាវាមិនអស្ចារ្យណាស់ណាទេគឺគ្រាន់តែអាចនឹងយើងទុកជាការកំសាន្តអញ្ចឹងបងប្អូនហើយហើយឥឡូវខ្ញុំភ្លក់សិននៅពេលខ្ញុំភ្លក់ខ្ញុំទុកនេះដើម្បីកុំឲ្យថាយើងមើលរៀងធុញខ្ញុំភ្លក់បន្តិចទេហ្នឹងខ្ញុំភ្លក់លក្ខណៈថាខ្ញុំតេស្តហ្នឹងហើយតេស្តហ្នឹងហើយតេស្តញ៉ាំសិនOK បងប្អូនខ្ញុំតេស្តហើយឃើញថាទឹកស្កានេះរបស់យើងហ្នឹងគឺឆ្ងាញ់បងប្អូនហើយគឺអាចទទួលយកបានដែលខ្ញុំឲ្យបន្ទុកខ្លួនឯងរបស់ខ្ញុំហ្មង7លើ10បងប្អូន OK ឥឡូវវីដេអូខ្ញុំបញ្ចប់ហើយអរគុណសូមជម្រាបលា bye bye.